ประการสมนมัสการไฟองคุมชมไปในปัตไตรรัตได้เชื่อรับตนะเราต้องดำภาษาปงคุกเลิกสมนมัสการไฟองคุมสมบูรณ์สมดัดเปรียเกิดมหาสังฆราชีจะเป็นใดสมดัดพระสังฆรีในเปรียชีนาจักรกัมพูชีนังเชียสมดัดดอเมียนปฏิอนุกรุนองการศึกษาปโทนองชนำนี่นะบ้านเยียงมานำไปออกอาสาตัวนังแบบเวะศึกษาได้เชื่อกัตติโยในพุทธบริษัทยังก็โดยเชียพระพุทธศาสนาได้มีการจำราญแรงในขนมประเทศกัมพูชีตามระยะในการสับสายประโทปีพุทธบริษัทกรุบมัจทานต่างอ๋อแต่งกระเพาะแต่งบาปิจิตนะดิฉันน้องไงนี่ยังมีการศึกษาในประโทติดตามการอบรมดำเนินในสติปัญญาหรือก็จะการดำเนินในขนมสมาธิปัญญาได้ชื่อมัชฌิมปฏิปตินะเราเรียนเชียร์ทัพเตยก็สำได้เรียนปฏิกันนาหนึ่งเชียร์คลาออกอสัตโตนองปฏิเด็กไกลเลยนะพุทธบริษัทยังหนึ่งบานออกกุลดังกุลสำได้เด็กไกลเลยบานที่เจียที่จุ่มดับปีดับใบชนำนองการศึกษาเรียนจะได้สับตัดเรียนพอหรือมอเรียนปัญหาไว้ติดตุยซะเรียนแต่จะได้จำราญปีโปรพุทธบริษัทเยอะมันเรียนปัฒนาเห็นมันเรียนปัฒนาไว้ไกลปีกาเช็ดดังในขนมศาสนาเปรียบสมาสามพุทธต่อองตรงบานสำได้ตัดปฏิสำได้ก็เรียนปัฒนาไว้ที่พุทธบริษัทเยอะเรียนแต่ปฏิจมรุ่งเอาเย็นศึกษาโดยปฏิบำนองบัญญัติไอ้นั่งจังเย็นบานเรียนน้องอภิธรรมสังคณีศึกษาโดยน้องดอลมหาประธานไอ้จังแต่ตัดปฏิสำได้นั่นคือเรียนปัฒนาเตรียมเตะไว้ที่พุทธบริษัทเย็นเต้เอาจะเย็นบานเช็ดดังให้ก็เจียตีกระไรได้ศึกษาในประโทในวัดนาลาวนี่ให้สำหรับกับบ้านประกาศเมนครอนได้จิการเรียนปริยัติเต้จะนั้นได้สำหรับเรียนการสำแดงบัญญัตินั่นคือมันเมนแต่ปริยัติเต้คืออย่างเรียนสนับประโทนั้นก็เรียนสมาธิขนมการศึกษาประโทนั้นสดับโดยจัดจิตสมาธิให้อบรมบานในปัญญาเดินตามการสำได้ก็สำได้ก็นะให้น้องชีวิตในพุทธบริษัทยังเรียนสิ่งใดสับได้ยังบานมาชูนังพระพุทธศาสนาศึกษาประโทดำไปบานจรวดเชียบอมปีก้นในประโทก้นในประโทคือเปรียปริยัติโทนังเปรียนับปโลกัตระโทนังเปรียทอมก้นยังสดับเปียทำแม่นั่นคือเมียนชรานะทำแม่ทำโมได้ประองตรงประกาศสำได้ทำแม่นั่นคือโลกิเยะนังโลกัตระทำแม่ได้จิตเทียบได้จิตสเพียวเวะทำแม่อภิธรรมแม่ได้ประองตรงตรัสดันจิตเทียบเจียอนัตตา
cái nó sắp bế thầm ý ạ nát tà nâng thầm mẹ nâng cứ miền krục ong krục kia từng ốc tiếng nông tiếng cài chạy tới chỉ khăn chỉ ai dạ tận nạ chỉ thiệt chỉ sạch chạ chỉ entry ấy lục cái dạ lục cất ra ấy từng ốc ấy bà ong truông trả đằng nâng thầm mẹ nè để cua đã cá sạch xá ở bàn khơi để thầm mẹ nâng đòi bánh nhà đã phục về nè thầm mẹ nó thầm mẹ người tiết thầm men sạ năng kia trà mị thầm men sạ năng kia trà mị nó thầm mẹ nâng đá nó bịa là thầm mẹ nâng đá tới cứ bịa bạ giặt để thua nó cứ chỉ bịa thua đây bịa ong truông sầm đầy bạp ẩu qua nút xa sân này nông bần đá ba để ha từng lái niên ba để ha na ọt cha đôi chia nút xa sân này ba để ha dạ đi tề nè nhưng chia sẻ đây ọt cha nơi nông ba để ha từng lái nhưng nó cứ bịa ba để giặt để thua bịa ba để giặt để thua nè nên chỉ thầm men sở năng kia trà mị miền đào từ lốc cất ra thua tiếtคือแม่บุญพอบุญในเตียนนังมวยเตียทำแมงสรนังเกชาดินะมินั่นคือเมียนดอบนั่นคือประหยัดแต่ทัวนั่นจัดตกทำมวยจังแต่ให้แม่บุญพอบุญในเตียนมวยหรือมันจะเฉียดดอบจังนะคนจ้าเช่นเหยียดโยมไอ้ประนั่งเอานั่งไอ้บ้านเชียปีทำแม่ก็เอาจะลำนี่จะลำน่ะไอ้จมปัวยังเมียนประทัวจะตีหรือเล็กก็นั่นเมียนประทัวจะตีหรือเล็กนั่นคือเมียนการสำได้ก็นั่นประทัวได้พระองค์สำได้ปรับนั่นแหละเปียตูเมียนเปลี่ยนแต่ได้บอกพระองค์นั่งเปรียปริยับแต่ทัวนั่งเอาวาดนั่งประพุทธริกานั่งจิตตีหรือเล็กจิตตีหรือเล็กจิตตีหรือเล็กนั่นคือยังจองจำตุกก็นั่นยังดับเท้ายังจำตุกยังนึกยังหรือเล็กดอลเอาวาดแต่บอกพระองค์ดอลประทัวบอกพระองค์นั่นคือทำแมงสารนังเจชานิยังเมียนประทัวจิตตีหรือเล็กเรายังเมียนประทัวจิตสารนักจิตตีหรือเล็กแต่บางยังดังค่ะตาพระองค์ตรวงสำได้อัมพีเอาไว้ยังบางเจดันเจปรอได้รอไงนี่สมบัติพระองค์ประเดี๋ยวนี้เปลี่ยนแต่หายตั้งแต่ยังเมียนประทัวได้เปรียสังกีแต่กาจาแต่ซาตกมาเนี่ยพระพุทธได้การจิตตีหรือเล็กนะจิตตีนักจิตตีหรือเล็กยังบางสดับบางเรียนtớiยังหรือเล็กพระพุทธริกานั่งtới bánพระพุทธริกานั่นคือยังศึกษาโดยละอtớiคือยังบางเคยค่ะพระองค์ตรวงประกาศอัมพีธรรมแม่นะธรรมแม่คือเทศทัวได้พระองค์ตรัสดังนั้นสัพเพธรรมิอนัตตานะยังเคยค่ะchỉเอาวาบchỉประทัวได้พระองค์ตรวงตรัสดังให้สำแดงมานั้นปุปรตเตอร์ดำใบเชี่ยไปยาวดอกไกรเล่งดอกเนี่ยสดับดอกเนี่ยศักษาเชี่ยไปยาวดอกไกรเล่งvì pro bàn đăng nên bàn đăng nơi ở vậy để dân ắt đăng nè đã bảo ông sầm đại prap nói dân đăng làm pi thầm mẹ đăng pi khét đăng pi thua chi anatta nè hỡi cả đăng nâng ấy đều nâng ọp rung chầm ra là hãy đây con mấy có chạm bạch ọp rung chầm ra là pro cả đăng là bao giờ nâng miền cầm rạch dân đạp máu dân chứa dân đăng bình tích mà đòn vậy đó từ tam một bạn đi say này ca ọp rung từ tam bon ba mây này bậc cơ mà nè miền ca đăng dưới rồi cả đăng chặt cái đó anh năng từ ọp rung ca đăng năng lục nè đăng prep chỉ pria là con liêm tới còn miền đấy nè tận tới như dân pi ca để dân đăng ní bình tích đòn tình đó bán tới chỉ miền ca ọp rung chỉ cái đây đăng năng cứ đăng từ lơ ở váy để vào ông sầm đầy trạp năng nên nó ngay tiệt là ọp rung nó cứ màu tí cả đăng vào dân cái miền cầm rạch tích đòn chẳng bán bàn nhà nó bị chìm ra nèปัญญาđể vào ông sầm đầy trạp màu nó cứปัญญาphục
អត់អាចបញ្ញារបស់ព្រះអង្គនឹងទៅរំលត់កិលេសឲ្យអ្នកណាបានទេតែប៉ុន្តែព្រះអង្គសម្ដែងប្រាប់នៅការពិតដល់ចឹងទៅអ្នកស្ដាប់នេះឆ្លងតាមរយៈនៃការស្ដាប់នឹងមកក៏បានដឹងណាបានដឹងហើយការដឹងនឹងឯងដែលជាបច្ច័យឲ្យបញ្ញាកើតឡើងណាជាបច្ច័យណាតាមរយៈនៃការស្ដាប់នឹងអញ្ចឹងបានក្នុងវុទ្ធិធម៌នឹងមានធម៌ដែលនាំឲ្យចម្រើនបញ្ញាហ្នឹងគឺខ្សែគប់សប្បុរសរួចទៅស្ដាប់ធម៌សប្បុរសរួចទៅយោនិសោមនសិការៈរួចទៅបានធម្មមានឬធម្មបរិបត្តិចឹងណាគេណាជាមានឱកាសបានសិក្សាពធល្អណាស់បាយគុំគុណចាស់គ្រប់ព្រះអង្គដែលបាននិមន្តមកសិក្សាបាយគុំប្រគុណល្អប្រគុណអីញាតិញោមសិស្សទាំងអស់បងប្អូនមានគុណមានឧបនិស្ស័យបុណ្យបារមីបានបំពេញមកកុសលកម្មនាំឲ្យមានកុសលវិបាកបានឃើញបានមើលឃើញនៅរូបអារម្មណ៍ដែលជាការអានបត្រៃបិដកណាហើយមានការឮនៅសំឡេងស្ដាប់ពធនាំឲ្យបានយល់ដឹងនៅធម៌ដែលព្រះអង្គសម្ដែងឲ្យដឹងប្រព្រឹត្តទៅដើម្បីកំចាត់បង់នៅមោហៈគឺអវិជ្ជាអង្គធម៌គឺមោហៈចេតសិកដែលបាននៅក្នុងពុទ្ធសាសនាបានមានកំចាត់បង់នៅមោហៈហ្នឹងចឹងគឺការមិនដឹងនៅធម្មៈហ្នឹងហើយប្រយោជន៍ដែលបានដឹងដល់ព្រះគុណនៃពុទ្ធសាសនាព្រះគុណនៃការសម្ដែងរបស់ព្រះអង្គព្រះគុណរបស់បឋមគុណហ្នឹងតែពិតមែនទេថាមិនទាន់មានលោកកតរៈធัวជាទីរលឹកតែមានឱវាទរបស់ព្រះអង្គហ្នឹងជាសរណៈជាទីរលឹកណាមានឱវាទរបស់ព្រះអង្គហ្នឹងជាទីរលឹកយើងស្ដាប់នឹងទៅបានដឹងបានចាំចឹងទៅជាប្រយោជន៍ឲ្យមានធัวបរិបត្តិនឹងកើតឡើងចឹងណាហ្នឹងយើងបានស្ដាប់យើងបានសិក្សាមកណាផ្លូវកណ្ដាលហ្នឹងកើតឡើងមជ្ឈិមបដិបទាហ្នឹងកើតឡើងណាហ្នឹងគឺធัวទាំងឡាយមានហេតុអញ្ចឹងញាតិញោមយល់ទេណាធัวទាំងឡាយមានហេតុអញ្ចឹងមជ្ឈិមាបដិបទាឬក៏មជ្ឈិមបដិបទាហ្នឹងដោយសម្មាទិដ្ឋិសម្មាសង្កប្បៈសម្មាវាចារហូតដល់ទៅសម្មាសមាធិហ្នឹងក្នុងសោតាបត្តមៈហ្នឹងមានអង្គ8ទៅសក្កទាគាមិមៈក៏មានអង្គ8ទៅគឺហ្នឹងអង្គធัวហ្នឹងគឺចេតសិកដែលកើតជាមួយនឹងចិត្តដែលជាលោកកតរៈចិត្តហ្នឹងហើយសោតាបត្តមៈជាចិត្តហ្នឹងមានចេតសិក8ហ្នឹងជាអង្គមៈដែលកើតឡើងហ្នឹងហើយបើសង្គ្រោះទៅថានិយាយត្រឹមតែមួយគឺនៃយានិកធម៌នាំសត្វឲ្យរួចផុតចាកទុក្ខបើនិយាយពីរគឺសមថៈវិបស្សនាឬក៏វិជ្ជានិងចរណៈបើនិយាយ3គឺសិលសមាធិបញ្ញាដោយការសង្គ្រោះចូលនោះបើថា4គឺមគ្គ4ហ្នឹងទៅនឹងចឹងចឹងហើយមជ្ឈិមបដិបទានេះដែលកើតឡើងនេះគឺកើតពីលោកិយៈហ្នឹងទៅបានចូលដល់លោកកតរៈហើយលោកិយៈនេះគឺដែលជាការអប់រំចម្រើនក្នុងសតិប្បដ្ឋានវិបស្សនានេះដែលជាផ្លូវតែមួយប្រព្រឹត្តទៅដើម្បីអរិយមគ្គប្រកបដោយអង្គ8ប្រការហើយមិនបានជាសតិប្បដ្ឋានវិបស្សនានឹងកើតឡើងគឺដោយសារបានស្ដាប់នេះឯងណារឿងស្ដាប់នេះសំខាន់ព្រោះអត់ស្ដាប់អត់មានអ្នកណាត្រាស់ដឹងបានទេពុទ្ធត្រាស់ដឹងមួយព្រះអង្គអញ្ចឹងទៅអត់មានអ្នកណាដឹងទាំងអស់អគ្គសាវកការបំពេញបារមីមួយអសង្ខ័យមួយសែនកាប់មកបញ្ញាប៉ុណ្ណាទៅទាំងប៉ុន្តែអត់បានស្ដាប់គឺអត់ដឹងតែម្ដងអញ្ចឹងគឺយើងត្រូវយកចិត្តទុកដាក់រឿងស្ដាប់នឹងឲ្យជាសំខាន់ឡើង
ព្រោះយើងមិនអាចយកបញ្ញាយើងអីទៅប្រៀបជាមួយនឹងអគ្គសាវកឬក៏អសីតិមហាសាវកទេណាបញ្ញាតិចតួចណាស់ដូច្នេះត្រូវតែជាយាមអត់ធន់ក្នុងការស្ដាប់នឹងយកជាបឋមប្រធានគឺស្ដាប់នឹងស្ដាប់តាមបីដកហ្នឹងឯងយើងមិនមែនយកតាមណានាទេគ្រាន់តែថាស្ដាប់លោកគ្រូក៏ផ្ទៀងទៅនឹងបីដកអញ្ចឹងទៅតែព្រះអង្គសម្ដែងពីធម្មៈកម្រិតបញ្ញាយើងតិចតួចយកមកស្ដាប់ពធដែលព្រះអង្គសម្ដែងដោយបញ្ញារបស់ព្រះអង្គជាពុទ្ធត្រាស់ដឹងដែលអត់មាននរណាដឹងបានមនុស្សក៏អត់ទេវតាក៏អត់ប្រអិនក៏ព្រំណាក៏អត់មិនអាចដឹងនៅធម្មៈនឹងបានហើយយើងមកចង់ស្ដាប់អីតិចតួចណាឬក៏យើងថាអើយស្ដាប់គឺអត់យល់រួចក៏ហីទៅអត់យល់ក៏អត់យល់ទៅហីទៅចឹងទៅអត់ព្យាយាមដើម្បីឲ្យយល់ណាគឺតែធัวនឹងស្ដាប់មិនយល់ធัวដែលព្រះអង្គទ្រង់ត្រាស់ដឹងក្នុងការសម្ដែងហ្នឹងចឹងទៅហ្នឹងក៏ជាសេចក្តីប្រមាទណាគឺត្រូវជាយាមស្ដាប់នឹងឯងទៅហើយតែដែលរំលឹកថាត្រូវជាយាមហ្នឹងគឺចង់បញ្ជាក់ឲ្យឃើញថាការជាយាមហ្នឹងជាការត្រឹមត្រូវចឹងសម្រាប់ញាតិញោមដែលជាយាមហ្នឹងតែបើវាអត់មានសេចក្តីជាយាមនឹងកើតឡើងទេព្រោះអត់បច្ច័យទោះជាលោកគ្រូថាទៅក៏ញាតិញោមមិនជាយាមអីមិនទាំងបានឮពាក្យថាឲ្យជាយាមនឹងផងព្រោះអត់បានស្ដាប់ណាហ្នឹងគឺសិតតែតេតួងទៅនឹងបច្ច័យទាំងអស់ណាអញ្ចឹងនៅក្នុងមជ្ឈិមបដិបទាដែលចម្រើនឡើងនេះគឺដោយសារបញ្ញាបានស្ដាប់អំពីធម្មៈនឹងឯងទៅបានយល់ហើយក៏ការយល់ហ្នឹងឯងជាតួបញ្ញាថ្នាក់ស្ដាប់យើងនិយាយថាយល់ប៉ុន្តែបាលីគឺបញ្ញាដែលសម្មាទិដ្ឋិប្រែមកថាយល់ត្រូវឃើញទេយល់ត្រូវភាសាខ្មែរបាលីថាសម្មាទិដ្ឋិសម្មាប្រែថាត្រូវឬក៏ប្រពៃទិដ្ឋិប្រែថាយល់ណាកើតឡើងយល់ត្រូវក្នុងអរិយសច្ចធម៌គឺណាមិនយល់ត្រូវទៅក្នុងរឿងអីណាទេឬក៏ត្រូវតាមគ្នាតាមណានាក៏មិនមែនដែរគឺយល់ត្រូវទៅនៅក្នុងសច្ចធម៌ដែលមានពិតមិនមែនព្រះពុទ្ធព្រះអង្គបង្កើតសច្ចធម៌ទេធម្មៈពិតព្រះអង្គមិនតាន់បានត្រាស់ក៏ធម្មៈសច្ចធម៌នឹងមានអញ្ចឹងដូច្នេះយល់ត្រូវទៅលើសេចក្តីពិតដែលមានស្រាប់ហើយហ្នឹងណាកំចាត់នៅអវិជ្ជាដែលជាភាពងងឹតដែលបិទបាំងមិនឲ្យឃើញត្រូវមិនឲ្យឃើញច្បាស់មិនឲ្យឃើញទៅតាមសេចក្តីពិតនឹងនោះនឹងបានបញ្ញានោះប្រៀបដូចជាពន្លឺគឺថាកំចាត់នៅភាពងងឹតហ្នឹងដោយការស្ដាប់នឹងឯងគឺថាព្រះអង្គទ្រង់សម្ដែងអីឲ្យដឹងណាសម្ដែងអីឲ្យពុទ្ធបរិស័ទយើងនឹងបានដឹងតាមសេចក្តីពិតហ្នឹងអញ្ចឹងការដឹងនឹងឯងដែលជាបច្ច័យឲ្យមានមជ្ឈិមបដិបទាឡើងនៅពេលដែលមជ្ឈិមបដិបទាចម្រើនឡើងហ្នឹងនៅក្នុងពេលហ្នឹងអត្តសញ្ញាសេចក្តីសម្គាល់ថាជាខ្លួនយើងអត់មានទេអត់មានសេចក្តីសម្គាល់តែខ្លួនយើងជាអ្នកចម្រើនសតិខ្លួនយើងជាអ្នកចម្រើនបញ្ញាឬខ្លួនយើងជាអ្នកចម្រើនអរិយមគ្គអង្គ8ប្រការហ្នឹងគឺអត់ទេនឹងជាសម្មាទិដ្ឋិដែលកើតឡើងគឺយល់ត្រូវហើយបើនៅក្នុងអត្តសញ្ញាសេចក្តីសម្គាល់ថាខ្លួនយើងជាអ្នកឲ្យសតិរលឹកយ៉ាងនេះឲ្យសតិរលឹកត្រង់ភ្នែកឲ្យសតិរលឹកត្រង់តិចឲ្យសតិរលឹកត្រង់កាយនឹងមានសេចក្តីដឹងខ្លួនយើងជាអ្នកឲ្យសតិចម្រើនឡើងហ្នឹងគឺអត់អាចប្រព្រឹត្តទៅដើម្បីលះអត្តសញ្ញាសេចក្តីសម្គាល់ថាជាទូខ្លួននឹងទៅបានទេវាមានការចម្រើនឡើងនៅអត្តសញ្ញាឬក៏អត្តានុតិដ្ឋិដូចគ្នាយល់ឃើញថាមានខ្លួនយើងជាអ្នកបដិបត្តិធម៌តែកាលណាវាមានសេចក្តីសម្គាល់ថាមានខ្លួនយើងអ្នកបដិបត្តិធម៌អញ្ចឹងហើយគឺអត់មែនជាមជ្ឈិមបដិបទាទេអត់ប្រព្រឹត្តទៅរកការរំលត់នៅអត្តានុតិដ្ឋិនឹងទេនៅអញ្ចឹងគឺធម៌នោះវាផ្ទុយគ្នាតែកាលណាមានអត្តសញ្ញាក្តីសម្គាល់ថាខ្លួនហើយអាហ្នឹងគឺមជ្ឈិមបដិបទាគឺអត់មានហ្មង
ព្រោះផ្លូវវាមកជាអត្តសញ្ញាទៅជាមិច្ឆាទិដ្ឋិមិច្ឆាសង្កប្បៈវាទៅតាមហ្នឹងហើយពីព្រោះព្រះអង្គប្រកាសថាធម្មៈជាអនត្តាអញ្ចឹងគឺត្រូវអនត្តាទាំងអស់អនត្តាទាំងអស់អត់មានសត្វទេធម្មាអនត្តាហើយយើងជាអ្នកបប្រតិបត្តិធម៌យើងជាអ្នកចម្រើនធម៌ទេតែធម៌បប្រតិបត្តិកើតឡើងណាធម៌បប្រតិបត្តិមានណាធម៌បប្រតិបត្តិសតិបប្រតិបត្តិកិច្ចរបស់សតិបញ្ញាបប្រតិបត្តិកិច្ចរបស់បញ្ញាវិរិយៈបប្រតិបត្តិកិច្ចរបស់វិរិយៈសមាធិបប្រតិបត្តិកិច្ចរបស់សមាធិវិតកៈបប្រតិបត្តិកិច្ចរបស់វិតកៈសមាសង្កប្បៈនឹងធัวបរិបត្តិមានអញ្ចឹងតែអត្តសញ្ញាអង្គធัวគឺទិដ្ឋិអត់មានទេសេចក្តីសម្គាល់ថាខ្លួនអ្នកបរិបត្តិធัวមានខ្លួនជាអ្នកដើម្បីប្រព្រឹត្តធัวដើម្បីឲ្យបានធัวអត់មានទេក្នុងពេលហ្នឹងពីព្រោះក្នុងពេលហ្នឹងគឺបញ្ញាបរិបត្តិកិច្ចរបស់បញ្ញាអញ្ចឹងវាទិដ្ឋិអត់អាចកើតឡើងបានទេតែកាលណាសម្មាទិដ្ឋិហើយវាអត់មានមិច្ឆាទិដ្ឋិទេគឺតែធម្មៈពិតអញ្ចឹងចឹងខុសគឺខុសត្រូវគឺត្រូវតែឲ្យត្រង់ទៅនៅសាវករបស់ពុទ្ធគឺឧជុបដិបណ្ណោភគវៈតោសាវកសង្ឃោគឺត្រូវតែត្រង់អញ្ចឹងត្រូវតែស្មោះត្រង់នៅខ្លួនឯងខុសគឺខុសត្រូវគឺត្រូវណាដូច្នេះគំនិតដែលគិតថាមានខ្លួនយើងអស់កាលរហូតមកនេះបើមិនខំយកចិត្តទុកដាក់ស្ដាប់នៅធម្មៈនេះឲ្យបានច្បាស់ប្រកបទេលេងលំឬក៏ចេះតែគ្រប់គ្រងនឹងគំនិតរបស់ខ្លួនអំពើរបស់ខ្លួនទិដ្ឋិដឹកការយល់របស់ខ្លួនអញ្ចឹងទៅហ្នឹងគឺមិនអាចនឹងបានដឹងនៅធម្មៈតាមសេចក្តីពិតទេតែធម្មៈដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនេះជាធាតុនេះជាអនត្តានេះតើនៅឯណាដែលយើងរៀនក្នុងគម្ពីរព្រះអភិធម្មសប្តាហ៍និយមរៀន9បរិច្ឆេទនេះតែធម្មៈដែលព្រះអង្គសម្ដែងនឹងនៅឯណាត្រូវស្ដាប់ឲ្យយល់ក៏គឺជាជីវិតរាល់ថ្ងៃនេះឯងដែលជាកិច្ចរបស់ធម្មៈធ្វើកិច្ចគ្រប់យ៉ាងទាំងអស់ឲ្យជាការរស់នៅរាល់ថ្ងៃសម្រាប់យើងគ្រប់គ្នានេះឯងគឺធម្មៈនឹងឯងដែលធ្វើកិច្ចនោះគ្មានសត្វបុគ្គលទូខ្លួនយើងទេណាឃើញរាល់ថ្ងៃហ្នឹងដង្ហើមចេញចូលដោយសារមានចិត្តជាសមុទ្ឋានធ្វើកិច្ចចិត្តនាំឲ្យកម្រើកកាយកម្រើកវាចាមានសត្វមានបុគ្គលទូខ្លួនអីណាឃើញណាមិនចិត្តយើងរៀនចិត្តដល់តែពេលឃើញបើមិនដឹងថានឹងគឺជាចិត្តទេតើឈ្មោះថាជាការសិក្សានៅធម្មៈដែរឬទេរៀនចិត្តគ្រប់មុខប៉ុន្តែដល់ពេលឃើញយើងអ្នកឃើញអាហ្នឹងគឺគ្រាន់តែរៀនតែអត់សិក្សាតែចិត្តដែលរៀនហ្នឹងនៅឯណាអញ្ចឹងពេលលឺពេលធំក្លិនដឹងរសដឹងក្តៅដឹងត្រជាក់ស្អីក្តៅស្អីត្រជាក់ឲ្យប្រកបក្នុងលក្ខណៈភាពហ្នឹងរិនទន់តឹងញ័រឲ្យប្រកបច្បាស់អញ្ចឹងហើយចិត្តដែលគិតគឺរឿងដែលគិតហ្នឹងតើវាជាធម្មៈទេវាមានប្រកបតាមផ្លូវភ្នែកជាជាមកបណ្ដាតកាយចិត្តទេឬក៏គ្រាន់តែជាការចាំនៅអារម្មណ៍ទាំងឡាយយកមកផ្សំគ្នាហើយគំនិតហ្នឹងក៏សាងជារឿងនឹងឡើងទៅក្នុងសញ្ញាហ្នឹងវាមានការចាំដោយសុភសញ្ញាក៏ថាស្អាតល្អទៅចាំដោយបដិខៈសញ្ញាថាគួរឲ្យថ្នាក់គួរឲ្យទាស់ទៅដោយអត្តសញ្ញាថាជាខ្លួនយើងខ្លួនគេទៅវត្ថុសញ្ញាសម្គាល់ថាជារបស់ជាវត្ថុទៅខណៈសញ្ញាវាមានច្រើនអញ្ចឹងដែលកើតឡើងហ្នឹងណាប៉ុន្តែត្រូវឲ្យដឹងថាហ្នឹងគឺជាធម្មៈណាគឺសញ្ញាអត់មានស្រីអត់មានប្រុសយើងណាឬក៏អ្នកដតីអីទេហ្នឹងគឺជាធម្មៈដែលព្រះអង្គសម្ដែងសញ្ញាខណ្ឌណាយើងរៀនសញ្ញាហ្នឹងតើសញ្ញាហ្នឹងនៅឯណាណាតើវាមានខ្លួនយើងអ្នកមានសញ្ញាហ្នឹងទៀតទេឬក៏វាមានត្រឹមតែសញ្ញា
nâng ca để sắc xa nâng chân ở đăng thầm mẹ nâng miên được nông chỉ vết roa ngày nâng để thơ cách ở bọt thầm mẹ bạn để bắt cách ở bọt thầm mẹ nhật nhôm chạm chân á đây ấp miên dân ta thơ ấy tiết rằng nhật nhôm cầm phê cái lô mình bán bạn để bắt thua vì pro bạn để bắt thua bạn để bắt cách nè thua bạn bị bắt cách chỉ bảo thua trời cao ông tí bạch chay để nom ao ở đây giờ mẹ ông cũng bay cá cứ đập vô bị thầm mẹ nông chỉ vết phải chăm ngày này anh nè chuẩn điệp nhật nhôm du đấy nhật nhôm vô luôn ai nhá ở tại nhà cả láng vô luôn ai nhá công ty cái lô tham mình bán bạn bị bắt thua ai xây chừng ơi thì nhật nhôm vô chặt tục đã sẽ đạp đi anh để mua là cùng cung để ọp rùng bành nhà đắp ní anh thì am bay đọ năng anh tới cá sừng kết pin nứt thầm mẹ để tao ăn sầm đay nhở cầm ơi thua năng nơi thì không bay đọ đó để tao ăn sầm đay thầm mẹ năng nơi nà cái nó ở đằng chắc bàn chân ở nó nói chỉ cả ọp rung bạch nhà ấy công phi khai thà luôn anh ọp bàn bạc bạc thua nè pro công pung tề riết làm pi thầm mẹ năng nèแต่การนาโยลไปทำแม่เต้สิ่งใดสมควรก็จะตู้ขลุ่นนั่งกำแต่บัดบังเต้กำแต่ระสายเต้เบื่อออกเต้โดยสาปัญญานั้นจำรานแรงการอบรมปัญญานั้นจำรานแรงจังน่ะเราละปัญญานั้นจำรานแรงจังเต้การได้หนึ่งบานสำรักสัจจะเงียบปัญญาđể đăng nơi thầm mẹ năng ảnh thầm mẹ nó cứ chỉ tục đó chứ tôi chỉ đăng tầm bông bình tích bình tôi chỉ mấy cái đó ao chỉ đăng cả thầm mẹ năng ảnh để chỉ tì tăng đây ca còn nạp đăng để chia tì tăng đây sẽ tệ rồi lực sạch chả nhiên chập vào đàn cả làng để chăng để phục vật tới chia ca ở rung nơi ở đây giờ mấy ông cùng bày ở đây mấy ông cùng bày nó cứ ca láng đôi bạch chay nâng tay mà đo còn ao miền cùng đất kết tranh mau thầy dương nè tới chầm rán ở đây giờ mấy ông cùng bay nè ấp miền dương tới chầm rán cao thế ấp miền dương tới phần cọp tới phần cao ở đây giờ mấy ông cùng bay thế thì cao nam miền cùng đất dương hết cứ ở đây mấy ông cùng bay nó cứ ót mỏng chừng ót mỏng vì vô miền cùng đất dương hết thì tranh mau chỉ phơi mùi sen bạc ấy chập đam đói cả vô khóc thà miền luôn trạch bạc ấy đôi khi chập đam lá cứ xăm ma tiệt thể mỏng chừng còn chập đam luôn dương để chập đam luôn dương cứ chập đamไม่ชาติแท้โดยเฉพาะดามโดยสัมมาทิฏฐิแต่มาดอไอ้สัมมาทิฏฐิยลเต๋อคือในตรนาเมนเยอะเนี่ยยลเลยคือไงสดับเต๋อการยลเต๋อนั่งการแรงแต่มาดอยลแต่เลิศทำแม่นั่งไงđể khơi cách trong chỉ vật dân rồi ngay đang để cách đạp đang để cách khơi đang để cách cất đang để sao sọc đang để sao tốt đang để chăm đang để score ai sọc group nâng sách tới thăm mẹ từng ông và ông trung sầm tay thua từng ông đó để dân tay sầm co phải dân rồi hốt màu nữa tại lấy dân miền pop sầm nàng dân dễ chỉ một cơ phải nhặt nó cái dân nó miền pop sầm nàng đó rồi chẳng dễ bị cụ sao đi ba để bán chuột rồi thua để bán vừa ở vừa đăng làm tí chỉ vết phải chăm ngay nó tới chỉ thầm mẹ đầu tiên vùng popปัญญา nó chầm raพุทธบริษัทយើងនឹងបានដឹងថាសេចក្តីសុខដ៏សំខាន់បំផុតវាអត់មែននៅលើគំនិតដែលយើងគិតថាយើងបានអីពីក្នុងโลกនេះទេទុយគ្នាស្រឡះដែលយើងធ្លាប់តែគិតថាយើងបានសុខព្រោះយើងបានអីពីក្នុងโลกនេះវាជារឿងមួយផ្សេងទាក់ទងទៅនឹងការសប្បាយចិត្តសោយអារម្មណ៍ប៉ុន្តែសេចក្តីសុខដែលល្អិតល្អន់ដែលចម្រើនឡើងដោយសម្មាទិដ្ឋិសេចក្តីសុខវានៅត្រង់ដែលអត់មានខ្លួនយើងnè miên tại thầm mẹ sự đây sọc nó cứ cài mau pì ca mình khoa đừng luôn anh cài mau pì ca mình rủ vua đừng luôn anh ắt miên luôn anh sầm ráp rủ vua to từ tiết ca để mình cùng vua chấm buộc luôn anh đó cùng vua đừng luôn anh đó cùng vua vừa cùng vua canh chừng nắng tại là cùng vua canh chừng nắng cùng vua đó cứ cùng vua để riêng kia cùng vua để tô sát cùng vua để mồ hạ cùng vua để tích thể cùng vua để miền nè về lấy hạ cùng vua để tích thể nè môn đồng bồ nghe đòi sắm ma tích thể nè chấm ra là nè
កង្វល់ដែលព្រះអង្គសម្ដែងអកញ្ចណាំងដែលជាឈ្មោះនៃព្រះនិព្វានគឺការមិនកង្វល់ហ្នឹងដូច្នេះស្អីជាតួកង្វល់ដែលរាគៈទោសៈមោហៈទិដ្ឋិមានះវិជកិច្ឆាទុច្ចរិតកង្វល់នឹងចឹងដូច្នេះវាលះកង្វល់នឹងខ្លួនឯងនឹងទៅដោយសម្មាទិដ្ឋិកើតឡើងនឹងសេចក្តីសុខដែលចម្រើនឡើងហ្នឹងគឺកង្វល់នឹងខ្លួនឯងដែលថាជាអ្នកត្រូវបានអីឬកង្វល់នឹងខ្លួនឯងថាអត់